ភ្នំពេញបុរសម្នាក់បាយឆ្នាំអុកលោកក្រុមគ្រួសារនិងប្រពន្ធមានប្រុសថ្មីឃុំខ្លួននៅក្នុងបន្ទប់ហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 2:40 នាទីយប់រំលងអធ្រាត្រឈានចូលថ្ងៃទី29ខែមិថុនាឆ្នាំ2015នៅក្នុងភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខ